organizer ទៀត អីគេ ចំអីគេនោះ សុខសប្បាយទេសុខហើយនឹងសប្បាយនៅមួយគ្នា បាយ គាត់បើ តាសុខសប្បាយហើយខ្ញុំធម្មតាការងារអត់ តែគេនោះពេលជាការនៅក្រោយអត់ អូ គេមានជាការចាំយើងចាំមកជាតាមគេទៅ តាមខ្ញុំយ៉ាងមកទៀត គីឡូបាន តែឃើញមាន អូបានគីឡូ លក់តាមតូបតែមួយឯង ការជា តាមទៅជើមនេះឲ្យអាឡម៉ង់អូបៀដែរនេះ បៀណាបើមិនដឹងថា បៀត្រូវស្រឡាញ់ ជា ទៅសណាគាត់នឹង ថ្ងៃអត់មានទេ ចាចំណែកឯនេះខ្ញុំសូមប្រកាសឈ្មោះអ្នកដែលទទួលពានរង្វាន់ដល់ដែលជាដៃគូអាជីវកម្មឆ្នើមរបស់ក្រុមហ៊ុនចនឌៀទី1នេះខ្ញុំសូមគោរពអញ្ជើញលោកពេញឡុងដែលបានបំពេញស្នាដៃលេចធ្លោជាងគេប្រចាំឆ្នាំ2024ហើយណែនាំភ្ញៀវទិញត្រាក់ត គាត់មែន ចាជាបន្តទៅទៀតនេះខ្ញុំ បងបងចេញទៅកណ្ដាល បងមានស្លាក គេឲ្យសម្រាប់ណាតែគីណា បាទបងអូបានផុតស្អាតបងហើយអីចកេះនឹងបានចកេះចកេះនឹងបានហើយខ្លួននឹងអត់លាស់ហ្នឹងបាទហើយ មកគៀកក្តីមិនមករត់ស្បែកយក មួយតាបាទ កំភៃមើលធ្វើកំភៃមើល បានរត់ជន់ មានយកគ្នាមកបែកគ្នាយ៉ាងអី គៀបានរត់ជន់មីនแล้วហើយ តែមកគៀក សួរបងចាអត់មូលហេតុអីបានបងបានដល់ថ្នាក់ហៅថាបានដល់សើដូចជាថាអាហ្នឹងអីគេអីគេមិញហ្នឹងអីគេ បានសើក៏បានសើ ទទួលបានពានរង្វាន់បំពេញស្នាដៃលេចធ្លោជាងគេប្រចាំឆ្នាំ2024ផ្នែកណែនាំភ្ញៀវទិញត្រាក់ត អូពានរង្វាន់ដែលមានស្នាដៃល្អជាងគេខាងផ្នែកដែលនាំភ្ញៀវឲ្យទិញត្រាក់ទ័រអញ្ចឹងក្នុងសម្រាប់រដូវកាលឆ្នាំ2025នេះតើបងបាននាំរថយន្តទិញត្រាក់ទ័រចង់នេះបានប្រមាណគ្រឿងដែរហើយ លើសពី100ហ៎ បាទ លើសពី100គ្រឿង គឺគាត់ថាចិត្តពាន់បានប្រមាណគ្រឿងបងច្រើនណាស់ចឹងបងអត់ចាំផងបាទប្រហែលជាប្រមាណ100គ្រឿងបង អត់ទេមកច្រើនចឹងសំឡើងតែបង បាទ គាត់ ឲ្យបងសួរឲ្យបងឆ្លើយវិញណា ទេគាត់តាំងចំណូលដែរគាត់សួរពុនគាត់ បងសាតបាទបាន500ដុល្លារ ចាជាបន្តទៅទៀតនេះនាងខ្ញុំសូមគោរពអញ្ជើញលោកមាសសារ៉ូដាដែលបានបំពេញស្នាដៃលេចធ្លោជាងគេប្រចាំឆ្នាំ2024ផ្នែកផ្ដល់សេវាកម្មជូនអតិថិជន អត់ទាំងដៃជើងគាត់មួយ អូបងមកគ្រួសារអត់ឲ្យបាទមកទាំងបែបទាំងប្រពន្ធបាទអត់មកដែរ ជំរាបសួរចាជំរាបសួរមានពលឹងមានពលះដល់ហើយនេះញញឹមដល់អោបពីចម្ងាយបងបងគាត់ថាបងគាត់ថាឃើញមុខក៏ដឹងអ្នកកញ្ចេះដែរ ឃើញតែលក្ខណៈជោគជ័យហើយបាទបាទជំរាបសួរបងប្រុសបងស្រីហើយបងស្រីមានឈ្មោះអីដែរបងបងកេមកំសត់ ចុះខាងកងក្រវិញ សត់សត់អបង អូលី សត់ ផងអូអូលីផង បាទហើយបងប្រុសបងស្រីអ្នកមកពីខាងខេត្តណាដែរបងអ្នកខេត្តក្រចេះមែនបាទ ចេះទៅចិត្តខ្ញុំដែរហ្នឹងខ្ញុំនៅតកែវ បាទហើយបងមានអារម្មណ៍យ៉ាងណាដែរដែលពេលបានគេថាទទួលបាន បាទអរគុណ ជាតិដែលបងអ្នកបានឆ្នើមជាងគេបាទឆ្នាំ មុននេះអត់ចេះនិយាយទៅម៉ាត់អត់តែចេះនិយាយទេអត់ បងស្រីអ្នកលោកបងអ្នកលោក តែខ្ញុំបើខ្ញុំនិយាយសើច អូឆ្លើយចដួលរហូតតាំងព្រឹកមក បងបងប្រុសអ្នកលក់បងស្រីអ្នកយកលុយ បាទ បាទអី ព្រោះបារ៉ាពៀននេះយូរចេះ ដឹងអត់ដឹងបង តែហ្នឹងលេងទៅឥឡូវ បាទ បើគាត់ទទួលបានច្រើនលេងដល់ចឹងគាត់ដឹងចំនួនបាន មិនដែរបងត្រូវការរកសហការីមួយក៏លេងខាយដែរបាទមានហើយតែទូរលេខមិនច្បាស់សាបានលក់បានច្រើនពេកបាទអរគុណណាស់បងខ្លាចគេច្រើនច្រើន ខ្លាចគេច្រើនគាត់ បាទដល់ពេលបងលក់ដាច់ណែរកខ្ញុំបានច្រើនបងសប្បាយចិត្តអីបង បាទ អញ្ចឹងបងស្រីបងសប្បាយចិត្តអីបងណាបងតែក៏សប្បាយចិត្តដែរបាទអបអរសាទរជូនបងប្រុសបងស្រីមួយមកបាទក៏ខ្ញុំតាមសួរជាថយ អូ ទៅ ខេ 500ឡានដែរ កាំឡា 500 500ច្រើនគាត់អាណែនាំគេបានទីខែហើយតែឲ្យទៀត អូខេ បងខ្ញុំទៅបង បងហើយបងខ្ញុំតាំងពីក្មេងខ្ញុំមិនរៀនណា ចា អ ចា រគុណជូនបងប្រុសស្រី បាទអរគុណអរគុណច្រើន ចាសូមបងដែលជាម្ចាស់ពានរង្វាន់សូមមេត្តាបន្តនៅលើវេទិកា បង ចាបងសូមមេត្តាបន្តនៅលើ។